អរគុណដែលយើងបានសរសើរដំណើរព្រះម្ចាស់នៅបទចម្រៀងបរិសុទ្ធបរិសុទ្ធឃើញថាព្រះម្ចាស់ទ្រង់ប្រោសដល់មនុស្សទាំងអស់ប៉ុន្តែពាក្យមួយនៅក្នុងបទចម្រៀងនោះបានបញ្ជាក់ចំពោះអ្នកដែលមានការចាប់អារម្មណ៍ទោះបីជាយ៉ាងណាក៏ដោយព្រះអង្គនៅតែបរិសុទ្ធដូច្នេះបើកណាយើងធ្វើប្រហែសជាមួយនឹងព្រះអង្គយើងនឹងទទួលបញ្ហាវិបត្តិសេចក្តីគៀបសង្កត់ដោយសារយើងមិនបានយល់ពីទូអង្គព្រះដ៏បរិសុទ្ធនេះដូច្នេះហើយយើងត្រូវតែដំកើងព្រះអង្គត្រូវតែមានលក្ខណៈស្របទៅតាមព្រះបន្ទូលនៃព្រះការគោរពការលើកដំកើងហើយនឹងការថ្វាយចំពោះព្រះអង្គដែលចេញពីក្នុងចម្រៅចិត្តគឺភាពស្មោះត្រង់សូមបងប្អូនទាំងអស់គ្នាបើកគម្ពីរម៉ាថាយជំពូក6ខ24នៅក្នុងទំព័រ1248គ្មានអ្នកណាអាចនឹងបំរើចៅហ្វាយពីរអ្នកបានទេត្បិតអ្នកនោះនឹងស្អប់មួយហើយស្រឡាញ់មួយឬស្មោះត្រង់នឹងមួយហើយមើលងាយមួយអ្នករាល់គ្នាពុំអាចនឹងគោរពដល់ព្រះនឹងទ្រព្យសម្បត្តិផងបានទីនៅក្នុងសេចក្តីជំនឿដែលយើងជឿចំពោះព្រះគឺជាការដែលយើងសម្រេចចិត្តការដែលបងប្អូនលះបង់កាត់ចិត្តបញ្ញាចិត្តយកព្រះជាធំលើអ្វីទាំងអស់ហើយយើងមិនអាចយកអ្វីផ្សេងទៀតទៅប្រៀបជាមួយនឹងព្រះអង្គឬក៏ឲ្យរបស់នោះធំជាជាងព្រះអង្គនៅក្នុងសេចក្តីជំនឿដែលយើងជឿចំពោះព្រះអង្គម្ចាស់នោះឡើយបញ្ហាទី1ដែលមនុស្សគួរចាប់អារម្មណ៍គឺមនុស្សដែលមានបញ្ហាដោយព្រោះធ្វើនៅអ្វីអ្វីដែលព្រះទ្រង់ហាមមិនទទួលស្គាល់ពីកំហុសរបស់ខ្លួនថែមទាំងឲ្យគុណសម្បត្តិទៅដល់ខ្មាំងសត្រូវថាខ្មាំងសត្រូវល្អជាងដូច្នេះថ្ងៃនេះមុននឹងដល់លក្ខណៈសំខាន់នៃព្រះបន្ទូលខ្ញុំរំលឹកឲ្យបងប្អូនចេះពិចារណាពីភាពដើមមកអស់នៃជីវិតយើងដឹងហើយថាគ្រាដំបូងមកអស់គឺមានព្រះតែមួយមានតែអង្គព្រះមួយប៉ុណ្ណោះដំបូងមកអស់អត់ទាន់មានអ្វីទេគឺមានព្រះព្រះអង្គក៏បង្កើតគ្រប់ទាំងរបស់សពសារពើដែលយើងមើលឃើញសពថ្ងៃនេះរួមទាំងជីវិតយើងដែលហៅថាជាមនុស្សគឺព្រះបានបង្កើតហើយនៅឋានសួគ៌គឺទេវតាដែលព្រះម្ចាស់បានបង្កើតឲ្យជាអ្នកបម្រើចំពោះព្រះអង្គប៉ុន្តែមានទេវតាមួយបានក្បត់ចំពោះព្រះក្បត់នេះមិនមែនតិចតួចទេគឺចង់ធ្វើព្រះចង់ឲ្យអ្វីទាំងអស់ដែលនៅឋានសួគ៌គោរពថ្វាយបង្គំចំពោះវាដូច្នេះបងប្អូនបានស្គាល់ហើយ
គឺនៅក្នុងភាសាអង់គ្លេសហៅឈ្មោះថាជា Lucifer ភាសាខ្មែរយើងបកប្រែថាជាសាតាំងហើយក្រុមសាតាំងនោះគឺមានអរៈព្រាយបិសាចគ្រប់សពទាំងអស់ដោយព្រោះសេចក្តីអំនួតវាចម្រើនខ្លាំងពេកចំណេះខ្លួនមិនមានប្រមាណទេប៉ុន្តែគិតថាខ្លួនអាចធ្វើបានក៏ទៅរករឿងជាមួយនឹងព្រះព្រះអង្គជ្រាបព្រះអង្គក៏ទម្លាក់សាតានពីឋានសួគ៌សាតាំងមិនអាចរស់នៅទីនោះបានទៀតទេគឺមិននៅតាមលំហអាកាសតាមព្រៃព្រឹក្សានឹងនៅលើផែនដីនេះសាតាំងត្រូវបរាជ័យជាលើកដំបូងមកអស់ចំពោះព្រះតែហេតុអ្វីដែលកើតឡើងចំពោះមនុស្សលោកសាតាំងមានគំនិតមានល្បិចកិច្ចកលឆោបគ្រប់យ៉ាងហើយសាតាំងដឹងថាមិនអាចតតាំងយកជ័យជំនះជាមួយនឹងព្រះបានឡើយសាតាំងបានសម្លឹងមើលទៅអ្វីដែលព្រះទ្រង់ស្រឡាញ់ជាងគេក្នុងការដែលព្រះបង្កើតរបស់សពសារពើនេះមនុស្សព្រះអង្គស្រឡាញ់ពេញព្រះហឫទ័យរបស់ផងព្រះអង្គសាតាំងដឹងថាមិនអាចយកជ័យជំនះលើព្រះបានដូច្នេះចូលបំផ្លាញនៅអ្វីដែលព្រះទ្រង់ស្រឡាញ់សុភាសិតខ្មែរយើងបាននិយាយខឹងនឹងគោវាយរទេះតើមានន័យដូចម្តេចគឺបញ្ឈឺធ្វើបាបមនុស្សដើម្បីឲ្យព្រះបានឈឺចិត្តប៉ុន្តែព្រះអង្គអត់ឈឺចិត្តទេវាចង់បញ្ឈឺព្រះវាធ្វើបាបដល់មនុស្សបោកបញ្ឆោតកលល្បិចពីគ្រាដើមមកអស់ចំពោះនាងអេវ៉ាចាញ់កលល្បិចសាតានពេលចាញ់កលល្បិចនោះគឺបែកគំនិតគិតឃើញថាសាតានល្អធ្វើតាមសាតានបន្ទុកបញ្ហាកើតមានសម្រាប់ជីវិតហើយជំងឺនេះឆ្លងរាលដាលមកដល់មនុស្សលើពិភពលោកទាំងមូលដោយសារមនុស្សម្នាក់ដែលមិនស្ដាប់បង្គាប់ព្រះដែលព្រះថាកុំធ្វើមនុស្សធ្វើនេះហើយបញ្ហាដែលធ្លាក់ដែលកើតឡើងពីគ្រាដំបូងដូច្នេះបានជាព្រះម្ចាស់ទ្រង់ហាមកុំអោយបំរើចៅហ្វាយពីរគ្មានណាអាចបំរើចៅហ្វាយពីរអ្នកបានទេបើណែនបំរើសាតាំងឲ្យពិតជាបំរើសាតាំងទៅបើបំរើព្រះឲ្យពិតជាបំរើព្រះកុំឲ្យបំរើព្រះផងសាតាំងផងនេះនឹងមានបញ្ហានៅក្នុងជីវិតរបស់បងអ្នកបងប្អូនយល់កាន់តែច្បាស់ឃើញដឹងពីហេតុការណ៍ដែលកើតឡើងចំពោះជីវិតមនុស្សគួរឲ្យសោកស្ដាយដែលមេដាដើមយើងចាញ់កលល្បិចរបស់សាតាំងដូច្នេះមនុស្សត្រូវរងគ្រោះបើមិនបានស្គាល់ព្រះគឺរងគ្រោះរហូតដល់ពេលចាកចេញពីលោកីយ៍នេះក៏ត្រូវរងគ្រោះតទៅទៀតរហូតអស់កលជានិច្ចដោយព្រោះ
មិនស្គាល់ព្រះដោយព្រោះមិនព្រមត្រឡប់ទៅព្រះវិញដោយចាញ់កលបិចនៃមេកំណាចនេះដូច្នេះជីវិតមនុស្សដែលរស់នៅក្នុងគ្រាសប្តាហ៍ថ្ងៃនេះគឺជាការជ្រើសរើសផ្ទាល់ខ្លួនដែលយើងដឹងសាច់រឿងដែលព្រះបន្ទូលបានបើកសម្ដែងជាសេចក្តីពិតឲ្យយើងគិតពិចារណាតើយើងសម្រេចទៅខាងណាឲ្យពិតប្រកបឲ្យច្បាស់លោះកុំឲ្យបំរើច្បាយពេកនេះពីគ្រាដើមព្រះអម្ចាស់និយាយពីមនុស្សចំនួនមុនគឺមនុស្សបំរើដូច្នោះឯងគឺគោរពថ្វាយបង្គំរូបគោរពថ្វាយបង្គំដើមឈើគោរពថ្វាយបង្គំដុំដីអត់ថ្វាយបង្គំព្រះទេព្រះហាមថាកុំឲ្យគោរពថ្វាយបង្គំរបស់នោះនាំព្រះធ្វើរបស់នោះគោរពថ្វាយបង្គំចំពោះព្រះពិតធ្វើមិនដឹងធ្វើឲ្យជាមួយនឹងព្រះអង្គប៉ុន្តែព្រះបន្ទូលថ្ងៃនេះដែលខ្ញុំនិយាយការនេះរំលឹកឲ្យបងប្អូនអាចចាប់អារម្មណ៍ពីភាពដើមប៉ុន្តែព្រះបន្ទូលថ្ងៃនេះគឺនិយាយរឿងមួយទៀតដែលកើតឡើងនៅក្នុងគ្រាបច្ចុប្បន្នសប្តាហ៍ថ្ងៃនេះដែលយើងកំពុងតែរស់នៅព្រះអង្គថាដូចម្ដេចមានអ្នកណាអាចបំរើចៅហ្វាយពីរអ្នកបានទេស្អប់មួយនិងស្រឡាញ់មួយស្មោះត្រង់នឹងមួយមើលងាយមួយអ្នករកគ្នាពុំអាចនឹងគោរពដល់ព្រះនឹងទ្រព្យសម្បត្តិផងបានទេបច្ចុប្បន្នសប្តាហ៍ថ្ងៃនេះគឺទ្រព្យសម្បត្តិជាមួយនឹងព្រះបងប្អូនអាចដឹងអាចយល់ពីការនេះបើមានព្រះកុំឲ្យយកទ្រព្យសម្បត្តិជាទី1បើអ្នកយកទ្រព្យសម្បត្តិជាទី1អ្នកនឹងត្រូវគ្មានពេលជាមួយនឹងព្រះឡើយគ្រាន់តែពាក្យថាជឿព្រះមែនប៉ុន្តែគ្មានពេលជាមួយព្រះទាល់តែសោះពីព្រោះទ្រព្យសម្បត្តិវាធំជាងយើងឲ្យតម្លៃទៅទ្រព្យសម្បត្តិធំជាងព្រះរហូតដល់គេថាប្រាក់ជាព្រះនៅក្នុងគ្រាបច្ចុប្បន្នសប្តាហ៍នេះពីព្រោះឃើញប្រាក់មានអំណាចបងប្អូនយល់ខុសមែនទេចឹងហើយបានជាជីវិតអ្នកដែលជឿព្រះកុំឲ្យគ្រាន់តែយកនាមព្រះមកថាខ្ញុំជឿព្រះទុកព្រះនៅទីបលើករបស់អ្វីដែលខ្ពស់ជាងព្រះអ្នកនឹងមានបញ្ហាក្នុងជីវិតទោះបីជាអ្នកឯងជាអ្នកមានក៏ដោយអ្នកនឹងត្រូវជួបសេចក្តីរងគ្រោះសម្រាប់ជីវិតដែលត្រូវដាច់ចេញពីព្រះអង្គទោះបីជានៅផែនដីនេះអ្នកសប្បាយមែនប៉ុន្តែពេលដែលអ្នកចាកចេញពីផែនដីនេះនឹងត្រូវទទួលរងគ្រោះយ៉ាងធ្ងន់សម្រាប់ប្រលឹងអ្នកដែលមិនបានស្គាល់ព្រះដូចជាក្នុងកាលគ្រាដំបូងនោះដែរគួរសោកស្ដាយនៅពេលដែលយើងត្រេះរិះពិចារណានៅក្នុងព្រះបន្ទូលនេះឃើញពីជំរៅអាកម្មាំងនៃជីវិតដែលព្រះទ្រង់បានលើកព្រះបន្ទូលនេះគឺព្រះអង្គម្ចាស់ជ្រាបដឹងយ៉ាងជាក់ច្បាស់ពីអ្វីដែលរំខានដល់ជីវិតមនុស្សដែលធ្វើឲ្យមនុស្សវង្វេងនៅក្នុងជីវិតរស់នៅលើលោកសព្វថ្ងៃនេះគួរសោកស្ដាយបងប្អូនក៏មានការពិសោធន៍យើងនឹងពិភាក្សាយើងនឹងរៀនជាមួយនឹងគ្នាថាតើទ្រព្យសម្បត្តិធំប៉ុណ្ណាសម្រាប់ជីវិតមនុស្សអារ៉ាប់វាចង់ធ្វើចៅហ្វាយលើមនុស្សតែឥឡូវនេះទ្រព្យសម្បត្តិវាគ្មានទាំងជីវិតផងវាចង់ត្រួតដល់មនុស្សថែមទៀតអូបងប្អូនហើយតើយើងជាអ្វីដែលព្រះម្ចាស់ឲ្យយើងមានចំណេះចេះដឹងមានការត្រេះរិះមានការពិចារណាដឹងខុសដឹងត្រូវឲ្យរបស់ដែលគ្មានវិញ្ញាណមានអំណាចលើ
អូតាខ្លួនគ្រាន់បាទគួរឲ្យសោកស្ដាយបច្ចុប្បន្ននេះមនុស្សត្រូវរងទុក្ខសោកដោយព្រោះទ្រព្យសម្បត្តិដោយព្រោះលុយយើងហៅថាប្រាក់ដែលយើងប្រើប្រាស់សម្រាប់កំដរជីវិតដែលយើងរស់ក្នុងលោកនេះអ្នកខ្លះបានលើកដំកើងលុយរហូតដល់ថ្វាយបង្គំលុយទៀតយកលុយជាព្រះធំជាជាងអ្វីដែលខ្លួនមានជំនឿរហូតដល់ផ្លេចព្រះគ្មានពេលវេលាជាមួយនឹងព្រះទាល់តែសោះហើយនិយាយប្រាប់គេឯងថាខ្ញុំជឿព្រះតែរកពេលមកថ្វាយគុំព្រះម្បានដោះសារជាមួយនឹងបងប្អូនពួកជំនុំខ្ញុំរវល់ណាស់យកពាក្យរវល់មកដោះសារជាមួយនឹងព្រះដោះសារបានបងប្អូនហាក់ដូចជាសប្បាយមែនប៉ុន្តែនៅពេលដែលបងប្អូនចាក់ចេញពីផែនដីនេះបងប្អូននឹងឃើញគ្រាមួយដែលមកប៉ះជាមួយបងប្អូនដែលព្រះមិនអាចជួយបានឥឡូវនេះព្រះអាចជួយបានបើបងប្អូនឆាប់វិលមកទាន់ពេលវេលាព្រះអង្គអាចជួយបានលុយឬក៏ប្រាក់កំពុងតែប្រកួតប្រជែងជាមួយនឹងព្រះរហូតធ្វើឲ្យអ្នកជឿព្រះគ្មានឱកាសជាមួយនឹងព្រះអង្គក៏និយាយថាខ្ញុំគ្មានឱកាសទេខ្ញុំគ្មានពេលវេលាទេខ្ញុំរវល់ណាស់សប្តាហ៍នេះរវល់តែខ្ញុំប្រាប់បងប្អូនថាព្រះទ្រង់រវល់ជាជាងបងប្អូនទៀតតែព្រះម្ចាស់ញែកមួយថ្ងៃការរវល់របស់ផងព្រះអង្គម្ចាស់ដល់កម្រិតនេះព្រះបានញែកមួយថ្ងៃដើម្បីមកជួបជាមួយនឹងរាជទ្រង់តែរាជទ្រង់អ្នកថារវល់រងមួយថ្ងៃមកជួបជាមួយនឹងព្រះមិនបានសោះតើវាយ៉ាងដូចម្ដេចបងប្អូនគិតពិចារណាឲ្យវែងឆ្ងាយចំពោះបងប្អូនមួយចំនួនដែលនិយាយថាខ្ញុំជឿព្រះអត់មានពេលជាមួយនឹងព្រះទាល់តែសោះពេលដល់ដំណាក់នេះខ្ញុំស្ទើរតែស្រក់ទឹកភ្នែកពីកិច្ចការងារព្រះដែលព្រះបានលះបង់អ្វីទាំងអស់សម្រាប់មនុស្សដែលជាទីស្រឡាញ់របស់ផងព្រះអង្គឲ្យរួចពីសេចក្តីឆោតបោកនៃមេកំណាចបងប្អូនហើយបងប្អូនគួរតែភ្លឺគួរតែយល់ដល់កម្រិតនេះដែលទ្រព្យសម្បត្តិអាចបំផ្លាញជីវិតយើងបើយើងឲ្យវាទ្រូតបើយើងគោរពហើយថ្វាយបង្គំចំពោះវាបងប្អូននឹងត្រូវវិនិច្ឆ័យបងប្អូននឹងត្រូវខូចខាតដល់ព្រលឹងវិញ្ញាណដែលព្រះបានបង្កើតមកទៀតព្រះបន្ទូលបានប្រាប់ថាគ្មានអ្នកណាអាចបំរើចៅហ្វាយពីបានទេដូច្នេះបើយើងយកលុយជាធំពេលវេលាយើងគឺទៅខាងលុយហើយពេលវេលារបស់យើងគឺទៅដល់ខាងលុយហើយគ្មានមកខាងព្រះទាល់តែសោះថែមទាំងធ្វើឲ្យគំនិតខួរក្បាលយើងគិតឃើញតែពីលុយធ្វើការ5ថ្ងៃហើយមិនអស់ចិត្តលេងដល់7ថ្ងៃរហូតដល់ពេលគ្មានឱកាសជាមួយនឹងព្រះបងប្អូនហើយគួរអសោកស្ដាយមែនទេពីព្រោះយើងយកវាជាធំអ្វីដែលបងប្អូនយកជាធំរបស់នោះហើយដែលបងប្អូនគោរពហើយថ្វាយបង្គំ
បងប្អូនយកព្រះជាធំគឺព្រះនោះហើយដែលយើងគោរពយើងថ្វាយបង្គំព្រះអង្គចាស់ទ្រង់នឹងជួយយើងឲ្យរួចពីអ្វីដែលរំខានដែលធ្វើឲ្យវិញ្ញាណរបស់យើងបានទួនខ្សោយបានធ្លាក់ចោលការដែលយើងជឿព្រះនេះជាគំនិតជាចិត្តដែលមនុស្សបានគិតវែងឆ្ងាយមិនមែនគិតត្រឹមតែនៅលោកីយ៍នេះទេពីព្រោះយើងមិនអាចនៅលោកីយ៍នេះរហូតទេបងប្អូនត្រូវចាំយើងត្រូវចាក់ចេញពីលោកីយ៍ដូចជាត្រូវរកអ្នកណាដែលអាចជួយយើងពេលដែលយើងចាក់ចេញពីលោកីយ៍បើយើងមិនគិតដិតដល់រៀបចំពេលវេលារៀបចំផ្លូវរបស់យើងឲ្យសម្រេចក្នុងការដែលយើងអាចមានគំនិតមានស្មារតីនេះយើងនឹងត្រូវខកខាននៅពេលមួយដែលយើងនិយាយថាចាំមកខ្ញុំចាស់សិនចុះបើយើងទៅមិនដល់ចាស់នោះយើងទៅមុននោះយ៉ាងម៉េចមិនខកអីបងប្អូនគិតអានោះថាយើងគិតខ្លីមុននឹងធ្វើអ្វីត្រូវគិតឲ្យបានវែងឆ្ងាយរឿងជីវិតគឺជារឿងវែងឆ្ងាយមិនមែនជារឿងមួយថ្ងៃដែលយើងសម្រេចនោះទេគិតឲ្យបានវែងឆ្ងាយហើយល្អិតល្អន់បំផុតអរសតាំងបងឲ្យបងប្អូនសុបាយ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 នៅលោកីរត់ទៅវាទាញយើងទៅបាត់ទៅផ្លេចដូច្នេះហើយជាការដែលយើងប្រមូលអារម្មណ៍មកចំពោះព្រះបន្ទូលដែលកំឡាចិត្តយើងតើព្រះបន្ទូលកំឡាចិត្តដូចម្ដេចបងប្អូនមើលគម្ពីរលូកាជំពូក16ខ9បាននិយាយថាខ្ញុំប្រាប់អ្នករាល់គ្នាថាចូលប្រើទ្រព្យសម្បត្តិនៅលោកីយ៍នេះឲ្យបានមិត្តសម្លាញ់ដល់ខ្លួនដើម្បីកាលណាអ្នករាល់គ្នាខាននៅនោះនឹងមានគេទទួលអ្នករាល់គ្នាឲ្យនៅក្នុងទីលំនៅដ៏ឋិតថេរអស់កលជានិច្ចវិញព្រះបន្ទូលកំឡាចិត្តដល់អ្នកដែលជឿព្រះស្មោះត្រង់អ្នកដែលពិតប្រាកដអ្នកដែលតាមត្រូវត្រូវតែយកព្រះបន្ទូលនេះទៅអនុវត្តឲ្យធ្វើតាមបើមិនអញ្ចឹងទេបងប្អូនដូចតែអ្នកដែលមិនជឿនោះដែរសំខាន់ណាស់ព្រះបន្ទូលនេះមនុស្សមួយចំនួនជឿព្រះអត់ហ៊ានថ្វាយព្រះទេកោងយករបស់ព្រះហើយថាខ្លួនល្អនេះជាគោលសំខាន់មួយដែលអរិយវបោកបញ្ឆោតជីវិតអ្នកដែលជឿព្រះមិនមែនត្រឹមតែយើងអត់ថ្វាយព្រះទេយើងកោងយករបស់ព្រះទៀតហើយគិតថាខ្ញុំជាមនុស្សល្អខ្ញុំជាអ្នកជឿព្រះល្អបងប្អូនហើយបើអ្នកនោះមិនបានដឹងគួរឲ្យអាណិតតែបើអ្នកនោះដឹងហើយធ្វើការនេះអ្នកនោះនឹងទទួលសេចក្តីទុក្ខលំបាកសម្រាប់ជីវិតកោងយករបស់ព្រះយើងសួរខ្លួនយើងថាតើយើងគួរឲ្យរបស់ព្រះទៅព្រះវិញដែរឬទេឬមួយក៏យើងអះអាងថាជារបស់យើងព្រះបន្ទូលតែតែប្រាប់ថាឲ្យរបស់ព្រះទៅព្រះវិញឲ្យរបស់ព្រះទៅព្រះវិញយើងលឺអញ្ចឹងហើយយើងនៅកងយករបស់ព្រះទៀតគិតថាខ្លួនល្អអត់ល្អសោះបងប្អូនហើយអត់ល្អទេបើបងប្អូនមានគំនិតដូច្នោះគូតែឲ្យរបស់ព្រះទៅព្រះវិញនោះក៏មិនទាន់ឈ្មោះទៅដល់ភាពល្អដែរអ្នកដែលឲ្យរបស់ព្រះទៅព្រះវិញមិនទាន់ដល់ភាពល្អទេអ្នកដែលឈ្មោះទៅដល់ភាពដែលល្អគឺឲ្យរបស់ខ្លួនយើងទៅដល់ព្រះតាមទៀតនោះទើបហៅថាជាមនុស្សល្អព្រោះអ្វីពីព្រោះពាក្យខ្មែរយើងបាននិយាយថាអ្នកដែលមានចិត្តល្អគឺជាអ្នកដែលមានសន្តានចិត្តចេះឲ្យទៅដល់អ្នកដទៃបើបងប្អូនចេះឲ្យទៅដល់អ្នកដទៃពីរបស់ខ្លួនយើងហៅថាជាអ្នកដែលមានសន្តានចិត្តល្អ
ាមនុស្សល្អដូច្នេះបងប្អូនថ្វាយរបស់ព្រះទៅព្រះវិញនៅក្នុងលក្ខណៈដែលត្រឹមត្រូវមិនទន់ដល់ល្អទេអ្នកដែលល្អគឺឲ្យរបស់ខ្លួនថ្វាយទៅដល់ព្រះនោះទើបយើងបានក្លាយទៅជាមនុស្សដែលល្អដែលប្រសើរនៅក្នុងសេចក្តីជំនឿសំនួរសួរថាឯណាពាក្យថាស្រឡាញ់ព្រះឯណាពាក្យថាមានព្រះតែមួយសម្រាប់ជីវិតបកងយករបស់ព្រះរាល់តែថ្ងៃហើយថាខ្លួនស្រឡាញ់ព្រះហើយថាខ្លួនមានព្រះអង្គម្ចាស់តែមួយរបស់ព្រះមិនហ៊ានឲ្យទៅព្រះវិញបើរបស់ព្រះយើងមិនហ៊ានឲ្យទៅព្រះធ្វើម្ដេចឲ្យយើងហ៊ានឲ្យទ្រព្យសម្បត្តិយើងទៅដល់អ្នកដទៃបានបងប្អូនគិតវែងឆ្ងាយរបស់ព្រះសោះយើងគេញយកធ្វើដូចម្ដេចឲ្យយើងហ៊ានឲ្យរបស់យើងទៅដល់អ្នកដទៃបានដើម្បីបំពេញនៅក្នុងបទគម្ពីរដែលព្រះម្ចាស់បានបើកសម្ដែងនេះបទគម្ពីរបានបើកសម្ដែងថាចូលប្រើទ្រព្យសម្បត្តិលោកីយ៍នេះឲ្យបានមិត្តសម្លាញ់ដល់ខ្លួនដើម្បីកាលណាអ្នករាល់គ្នាខាននៅនោះនឹងមានគេទទួលអ្នករាល់គ្នាឲ្យទៅនៅទីលំនៅដ៏ថិតថេរអកលជានិច្ចវិញព្រះអង្គចង់និយាយពីអីពីសេចក្តីស្លាប់របស់អ្នកពេលដែលអ្នកឯងស្លាប់ទៅនោះបើអ្នកឯងមិនបានប្រើទ្រព្យសម្បត្តិនៅលោកីយ៍នេះសម្រាប់កិច្ចការងាររបស់ផងព្រះអង្គនេះដើម្បីបានមិត្តសម្លាញ់បានពលឹងជាច្រើនបានស្គាល់ដំណឹងល្អរបស់ព្រះគឺអត់មានគេមកទទួលអ្នករាល់គ្នាទេខាងព្រះអង្គអត់មានណាមកទទួលអ្នករាល់គ្នាទេមានតែខាងអំណាចអាក្រក់វាមកអូសអ្នករាល់គ្នាទៅតែប៉ុណ្ណោះការទទួលខុសពីការអូសការអូសគឺជាការដែលបងប្អូនតក់ស្លុតថប់ព្រួយបារម្ភគេធ្វើបាបបងប្អូនតែបងប្អូនយកទ្រព្យសម្បត្តិក្នុងលោកីយ៍នេះសម្រាប់ជួយដល់ព្រលឹងមនុស្សឲ្យបានស្គាល់ព្រះពេលបងប្អូនចាកចេញពីលោកីយ៍នេះខាននៅលើលោកីយ៍នេះគឺមានអ្នកមកទទួលយ៉ាងដូចម្ដេចគឺមានអ្នកមកហែហមបងប្អូនអបងប្អូនសប្បាយបងប្អូនរីករាយដោយអត់គពីបានបើកសម្ដែងពេលដែលយើងឈានជើងចេញពីលោកីយ៍នេះគឺបងប្អូនបានសប្បាយយើងដឹងថាយើងមិនអាចនៅក្នុងលោកីយ៍នេះបានតែយើងបានរៀបចំខ្លួនយើងថាពេលដែលយើងចាកចេញនេះឲ្យមានអ្នកមកទទួលឬក៏ឲ្យគេអូសយើងឬក៏ឲ្យគេកាន់ស្នោមកចាក់យើងជាការសម្រេចចិត្តរបស់បងប្អូនបងប្អូនឃើញរូបនៅក្នុងចិត្តមនុស្សហើយពេលដែលអ្នកមិនជឿព្រះអង្គពេលដែលចាកចេញពីលោកីយ៍នេះគឺមានតែច្បូកច្បូកស្នោហើយដាវទៅពេងមកបាទមកអស់យើងទៅបាទដូច្នេះបងប្អូនឯងគម្ពីរលូកានេះខ្ញុំស្រឡាញ់គឺខ្ញុំចាំពីពេលនេះដែលខ្ញុំបានឃើញគឺមិនអោយបាត់ពីជីវិតខ្ញុំទេអោយរំលឹកដាស់តឿនខ្ញុំជានិច្ចដាស់តឿនរឿងអ្វីខ្ញុំប្រាប់អ្នករាល់គ្នាថាចូលប្រើទ្រព្យសម្បត្តិលោកីយ៍នេះអោយបានមិត្តសម្លាញ់ដល់ខ្លួនដើម្បីកាលណាអ្នករាល់គ្នាខាននៅនោះនឹងមានគេទទួលអ្នករាល់គ្នាឲ្យទៅនៅក្នុងទីលំនៅដ៏ថិតថេរអស់កលជានិច្ចវិញបងប្អូនណាអញ្ចឹងហើយបានជាយើងអត់ស្ដាយទេដងវាយដែលយើងថ្វាយទៅចំពោះព្រះយើងកាន់តែមានអំណរមែនទេបងប្អូនបងប្អូនថ្វាយទៅព្រះគឺអស់សប្បាយគឺយើងអត់កោងយករបស់ព្រះទៀតទេគឺយើងថ្វាយទៅព្រះវិញ
មិនត្រឹមតែថ្វាយរបស់ព្រះទៅព្រះទេយើងថ្វាយការថាបង្វាយស្ម័គ្រចិត្តដែលយើងមានលើសពីអ្វីដែលខ្លួនយើងមានថ្វាយក្នុងកិច្ចការងារព្រះម្ចាស់ថែមទៀតសប្បាយរីករាយនៅក្នុងសេចក្តីជំនឿចឹងហើយបានថាអ្នកដែលថ្វាយចំពោះព្រះគឺចេះតែអស់សប្បាយព្រះប្រទានពរបងប្អូនថែមទៀតជាកលឹះដ៏ធំដែលបងប្អូនធ្វើត្រឹមត្រូវជាមួយនឹងព្រះទ្រង់ប្រទានពរតែបើបងប្អូនធ្វើដោយសារគំនិតយើងស្ដាប់ចំពោះអរិយបងប្អូននឹងបានបញ្ហាដូច្នេះថ្ងៃនេះខ្ញុំសង្ខេបមកខ្ញុំបាននិយាយថាបើអស់អ្នកណាដែលគោរពទ្រព្យសម្បត្តិគឺជាអ្នកដែលយកឈ្មោះព្រះមកប្រើតែប៉ុណ្ណោះនោះគឺជាអ្នកដែលគោរពទ្រព្យសម្បត្តិប៉ុន្តែអ្នកណាដែលជាអ្នកគោរពព្រះគឺជាអ្នកដែលប្រើប្រាស់ទ្រព្យសម្បត្តិដើម្បីឲ្យបានមិត្តសម្លាញ់ខ្លួនស្គាល់ដល់ព្រះអង្គម្ចាស់ជាទូអង្គព្រះតើអ្នកនោះយកឈ្មោះព្រះមកប្រើដោយម្ដេចបងប្អូនដឹងហើយសប្ដាហ៍នេះក្រំគ្រាណាស់ដែលយើងនៅទីនេះឆ្ងាយយើងមានកិច្ចការងារបម្រើព្រះអង្គម្ចាស់នៅស្រុកខ្មែរយើងរោគអ្នកធ្វើការបម្រើព្រះនៅស្រុកខ្មែរឲ្យជួយគេមកគេអួតប្រាប់ថាខ្ញុំជឿព្រះល្អខ្ញុំស្រឡាញ់ព្រះយើងជឿហើយយើងទុកចិត្តព្រោះយើងនៅឆ្ងាយអត់ដឹងយើងឲ្យគេធ្វើការងារយ៉ាងម៉េចគេយកឈ្មោះព្រះមកប្រើគេបោកបោកយកយើងអស់រលីងបើយើងអត់ប្រយ័ត្នអស់រលីងបងប្អូនត្រូវប្រយ័ត្ននេះហើយអ្នកដែលគេគោរពទ្រព្យសម្បត្តិគេអត់គោរពព្រះទេគេឃើញតែទ្រព្យសម្បត្តិទេគេយកឈ្មោះព្រះមកប្រើហើយយើងអត់ដឹងអូខ្ញុំស្រឡាញ់ព្រះអូល្អណាស់អូនើយចេះយូរទៅអស់លីងអីដាក់ទៅបោកយកអស់លីងបងប្អូនឲ្យគួរឲ្យសោកស្ដាយគួរបងប្អូនត្រូវតែប្រុងប្រយ័ត្នអ្វីដែលនៅឆ្ងាយពីយើងគួរតែប្រុងប្រយ័ត្នគួរតែបងប្អូនធ្វើអ្វីចោះចូលជាមួយនឹងច្បាប់រដ្ឋដើម្បីឲ្យរដ្ឋគេជួយការពារយើងផងកុំឲ្យយើងធ្វើដោយល្ងង់ខ្លះដូច្នេះយើងជួបប្រទេសការនេះព្រះអង្គបង្រៀនយើងទើបយើងដឹងហើយយើងគូធ្វើដូចម្ដេចអរគុណដល់ព្រះអង្គដែលព្រះបន្ទូលនេះបានបើកសម្ដែងឲ្យយើងឃើញពីជំរៅអាកំបាំងជាច្រើនដែលអ្នកគ្រប់គ្រប់សម្បត្តិគឺជាអ្នកដែលប្រើព្រះគេប្រើព្រះដូចម្ដេចពេលណាគេជាគេសប្បាយគេមិនរោគព្រះទេពេលណាគេជឿគេស្រែកហៅព្រះព្រះហើយមកជួយផងព្រះហើយប្រោះខ្ញុំផងព្រះហើយឲ្យនេះឲ្យនោះបជាទៅព្រះប៉ុន្តែអ្នកដែលគ្រប់អ្នកដែលគ្រប់ចំពោះព្រះអង្គណាគឺអត់ចឹងទេគឺអ្នកនោះកោតខ្លាចគឺអង្វរព្រះសូមឲ្យព្រះជួយសូមអីតែបងប្អូនដាក់ដង្វាយថ្វាយចំពោះព្រះអង្គក៏បងប្អូនអង្វរឲ្យព្រះទទួលដង្វាយនោះដែរដើម្បីឲ្យដង្វាយនោះបានជាពោទៅដល់កិច្ចការងាររបស់ផងព្រះគឺបងប្អូនខ្លាចបងប្អូនញើរន្ធត់នោះឲ្យໄວដែរបងប្អូនធ្វើជាមួយនឹងព្រះមើលគឺមិនមែនប្រើព្រះដោយកម្លាំងដោយគំនិតដោយចិត្តខ្លួននោះឡើយគឺបងប្អូនខ្លាចដល់ញើរន្ធត់ដូច្នេះហើយបានព្រះបន្ទូលនេះនឹងសម្រេចសម្រាប់អ្នកដែលយល់ដែលប្រើប្រាស់ទ្រព្យសម្បត្តិដើម្បីឲ្យបានមិត្តសម្លាញ់ដូច្នេះហើយពេលណាដែលយើងខាននៅលើលោកីនេះគឺនឹងមានអ្នកមកទទួលយើងយកទៅក្នុងទីលំនៅដ៏ឋិតថេរអស់កលជានិច្ចបងប្អូននឹងសប្បាយគ្មានទុក្ខសោកទៀតឡើយបងប្អូនឈ្នះអ្វីទាំងអស់ដោយសារព្រះដូច្នេះបងប្អូនបរាជ័យគឺយើងអត់មានព្រះទេតែបងប្អូនមានព្រះគឺបងប្អូនឈ្នះហើយសូមព្រះម្ចាស់ប្រទានពរ